នៅតាមតំបន់ជនបទកុមារជាច្រើនមិនបានហូបអាហារពេលព្រឹកគ្រប់គ្រាន់ទេបញ្ហានេះផ្ដល់ផលប៉ះពាល់យ៉ាងខ្លាំងដល់ការរៀនសូត្ររបស់ពួកគេនៅសាលាកាលពីមុនខ្ញុំបង្រៀនកុមារតែរយៈពេលតែ2ម៉ោងទេព្រោះក្មេងតែងតែឃ្លានបាយហើយគេសុំត្រឡប់ទៅផ្ទះវិញកម្មវិធីផ្ដល់អាហារពេលព្រឹកនៅសាលាមត្តេយរបស់អង្គការអេរីអាក្សុងព្រោះពួកយើងចង់លើកស្ទួយកម្រិតជីវភាពរបស់ប្រជាកសិករនៅតាមសហគមន៍ទាំងនោះ ខ្ញុំអាចបង្រៀនកូនសិស្សបានរយៈពេល3ម៉ោងហើយកូនសិស្ស Rua, nhóm chăng giờ lôi bạc đầm bay nhóm chăm bốc mái nhóm.